យោកំណត់នេះគឺសំខាន់ជាងគេគឺផ្ដោតទៅលើជំរឿជំរឿសម្រាប់អ្នកដែលប្រើប្រាស់សម្រាប់ស្ត្រីនឹងព្រោះនៅពេលដែលយើងមានផ្ទៃពោះដោយมันបានគ្រងតោកដែលมันបានចង់បានហើយយើងអត់តាន់បានរៀបចំផែនការគ្រួសារគឺយើងបាត់បង់ជំរឿនឹងហ្នឹងហើយដោយសារតែការមានកូនគឺជាទំនួលខុសត្រូវមួយធំមែនតើតាំងពីផ្នែកហេដាយវធោតាំងពីពេលវេលាតាំងពីជីវិតរបស់យើងសុខភាពរបស់យើងទៀតអញ្ចឹងនៅពេលដែលយើងអត់មានជំរឿនោះគឺវាធ្វើឲ្យយើងອາດអាចរៀបចំអនាគតរបស់យើងបានទេចាអូខសដូចនិយាយមុនហ្នឹងបងមីងកូន យ៉ាត្រូវទី1ពេលវេលាត្រូវឲ្យគាត់អស់អឺផ្នែកហេរាមិធុក៏យើងត្រូវបែងចែកលុយយើងរហ omacano មកក៏ត្រូវបែងចែកឲ្យកូនដែរហើយដូចនិយាយមុននឹងខាងគ្រូសាស្ត្រក៏ថាពេលដែលរៀបការកូនជាចំណងដៃនៃសុភមង្គលយ៉ាអត់ខុសទៅទទួលស្គាល់ប៉ុន្តែនៅពេលដែលយើងអាចបានរៀបចំជីវិតយើងល្អទេវាមិនអាចមានសុភមង្គលបានទេយកគ្នាមកទាំងពិបាកវេទនា ព <Gãi> ្រះរាជាបានវត្ថុក៏អត់មានឲ្យគាត់ហ៊ានបានគ្រប់គ្រាន់ញ៉ាំអីក៏អត់បានគ្រប់គ្រាន់វាបາຍតែធ្វើឲ្យយើងមិនបានប្រកាសសិភាពអង្គុលគាត់តែបາຍជាយកឲគាត់មកពិបាកជាមួយយើងវិញ